សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel របស់នាងខ្ញុំជួបជាមួយនឹងនាងខ្ញុំ Judy ហើយនៅថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយមែនទែនដែលបានចូលរួមនៅក្នុងកម្មវិធីបំពាក់ចិញ្ចៀនដ៏ស្រស់ស្អាតមួយនៅក្នុងប្រទេសឥណ្ឌាចាសសម្រាប់វីដេអូនេះផងដែរគឺជា vlog ដែរនាងខ្ញុំបានចូលរួមកម្មវិធីថ្ងៃពិសេសរបស់បងស្រីរបស់មិត្តភ័ក្តិរបស់នាងខ្ញុំហើយក៏នាងខ្ញុំសូមចែករំលែកនៅវីដេអូ vlog នេះទៅកាន់អ្នកទាំងអស់គ្នាទស្សនាផងដែរចាសសម្រាប់ vlog នេះផងដែរនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅភ្លក់ម្ហូបជាមួយនាងខ្ញុំគឺ Indian Finger Food ថាតើមានរសជាតិបែបណាហើយក៏ចង់ចែករំលែកនៅសកម្មភាពនៃពិធីបំពាក់ចិញ្ចៀនរបស់ប្រជាជនឥណ្ឌាថាតើមានសកម្មភាពអធិបតនបែបណានិងសបាយរីករាយយ៉ាងណាតោះសូមគំភ្លេចតាមដានទស្សនា vlog របស់នាងខ្ញុំពេញទាំងអស់គ្នាតោះឥឡូវមកតាមដានទស្សនាម្ហូបឆ្ងាញ់ឆ្ងាញ់ទាំងនេះថាតើម្ហូបណាខ្លះដែលនាងខ្ញុំបានភ្លក់ហើយនាងខ្ញុំនឹងចែករំលែកនៃរសជាតិទាំងនេះទៅកាន់អ្នកទាំងអស់គ្នាឲ្យដឹងថាតើម្ហូបមួយណាដែលនាងខ្ញុំចូលចិត្តបំផុតចាសសម្រាប់មុខម្ហូបទី1គឺមានឈ្មោះថា Tandoori Soy Chap សម្រាប់មុខម្ហូបនេះគឺនាងខ្ញុំចូលចិត្តដោយសារតែសូយ៉ាឆាបនេះគឺធ្វើមកពីសណ្ដែកសៀងចាស្រៀងជាមួយនឹងតៅហ៊ូចាហើយគេយកទៅអាំងដាក់ជាមួយនឹងគ្រឿងហើយគ្រឿងគឺរៀងដិតចារៀងដិតខ្លាំងប៉ុន្តែនាងខ្ញុំចូលចិត្តហើយជាមួយនឹងទឹកជ្រលក់ពណ៌បៃតងនេះគឺធ្វើមកពីស្លឹកជីវ៉ាន់ស៊ុយចាដែលគេយកទៅកិនលាយជាមួយនឹងអំបិលស្ករអីនឹងឯងចាអញ្ចឹងម្ហូបនេះគឺនាងខ្ញុំចូលចិត្តចាសម្រាប់មុខម្ហូបទី2នេះគឺឆាបន្លែគ្រប់មុខចាគឺរសជាតិបែបអាស៊ីយើងអញ្ចឹងនាងខ្ញុំចូលចិត្តសម្រាប់មុខម្ហូបនេះហើយសម្រាប់បន្លែយកមកឆាគឺស្រៀងនឹងបន្លែដែលយើងយកមកឆាដែរមានការ៉ុតផ្សិតពោតហើយនឹងខ្ទឹមប្រាំងឯងចាឥឡូវមកភ្លក់ម្ហូបបន្ទាប់គឺអាលូទីគីឆាតចាសម្រាប់មុខម្ហូបមួយនេះគឺធ្វើមកពីដំឡូងបារាំងហើយគេយកទៅចៀនហើយដាក់ជាមួយនឹងបន្លែមានដូចជាខ្ទឹមក្រហមហើយនឹងស្ពៃក្រោបចាស្ពៃក្រោបពណ៌សពណ៌ស្វាយនឹងឯងហើយទឹកជ្រលក់គឺគេដាក់ដូចពណ៌បៃតងនេះដូចអាជីវ៉ាន់ស៊ុយដែលគេយកទៅកិនហើយជាមួយនឹងអំបិលទុំហើយជាមួយនឹងទឹកដោះគោជូរចារសជាតិប្លែកប៉ុន្តែសម្រាប់ខ្ញុំអត់សូវចូលចិត្តទេប៉ុន្តែស្វាមីខ្ញុំក៏ចូលចិត្តខ្លាំងខ្ញុំញ៉ាំបានប៉ុន្តែគ្រាន់ថាជាចូលចិត្តហ្មងគឺអត់សូវចូលចិត្តទេអញ្ចឹងខ្ញុំក៏មកភ្លក់ជាមួយនឹងអាហារមួយទៀតគឺស្តៀងជាមួយនឹងនំ crab នៅខ្មែរយើងនៅនេះគេហៅថា doza ចាសម្រាប់ doza អាលូ doza នេះគឺនាងខ្ញុំចូលចិត្តអូខេតោះមកមើលពីរបៀបរៀបចំនិងរបៀបចម្អិននៃ finger food នេះទាំងអស់គ្នាThank you.
ចាបន្ទាប់គឺខ្ញុំនាំអ្នកទាំងអស់គ្នាមកភ្លក់ជាមួយនឹងមហូប street food ដែលពេញនិយមចាដែលផ្ទុះខ្លាំងនៅក្នុងប្រទេសឥណ្ឌានេះគឺដែលយើងហៅថាប្រភេទនំជ្រក់ទឹកណាចាដែលធ្វើពី snow ធ្វើពីដំឡូងប្រាំងហើយសម្រាប់ប៉ានីពូរីនេះចាភាសាហិណ្ឌីហៅថាប៉ានីពូរីសម្រាប់ប៉ានីពូរីនេះគឺពិតជាល្បីខ្លាំងមែនតើចាជនបរទេសដែលគាត់និយមមកទស្សនាប្រទេសឥណ្ឌាគឺគាត់តែងតែភ្លក់ម្ហូបនេះទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនដែលមកពីខ្មែរចាពេលបានមកលេងប្រទេសឥណ្ឌាសូមកុំភ្លេចសាកភ្លក់នៅប៉ានីពូរីនេះអញ្ចឹងសម្រាប់នៅថ្ងៃនេះគឺនាងខ្ញុំភ្លក់ពីរសជាតិអញ្ចឹងមានទឹកជ្រលក់ពីរពណ៌មួយពណ៌បៃតងហើយនិងទឹកជ្រលក់ពណ៌រៀងបែបក្រហមអញ្ចឹងសម្រាប់ទឹកជ្រលក់ពណ៌បៃតងហ្នឹងគឺធ្វើពីរៀងហលៗខ្ញុំមិនដឹងថាគេធ្វើដាក់គ្រឿងអីគេខ្លះទេប៉ុន្តែអាទឹកជ្រលក់ពណ៌រៀងក្រហមនោះរៀងជូរហើយនិងអែមចាអញ្ចឹងតោះសាកភ្លក់ទាំងអស់គ្នាតែសម្រាប់នាងខ្ញុំសម្រាប់នំមួយនេះគឺនាងខ្ញុំចូលចិត្តពេលដែលនាងខ្ញុំភ្លក់ម្ដងម្ដងអាចនឹង5គ្រាប់ទៅ6គ្រាប់ចាតែសម្រាប់នៅក្នុងវីដេអូនេះភ្លក់2គ្រាប់ឲ្យអ្នកទាំងអស់គ្នាបានដឹងហើយនឹងភ្លក់ជាមួយនឹងទឹកជ្រលក់ពីររសជាតិសម្រាប់ vlog នេះគឺថាញ៉ាំឡើងមកឆ្អែតតែម្ដងអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅតាមដានទស្សនានៅវីដេអូនៃសកម្មភាពពេញនៃកម្មវិធីបំពែកចិញ្ចៀនចាថាតើមានសកម្មភាពសប្បាយរីករាយយ៉ាងណាតោះសូមកុំភ្លេចតាមដានទស្សនាវីដេអូនេះរហូតដល់ចប់
ចាសសម្រាប់វីដេអូ vlog នៅថ្ងៃនេះគឺនាងខ្ញុំមានតែប៉ុណ្្នឹងឯងហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នារីករាយទស្សនាជាមួយនឹងវីដេអូមួយនេះដែលនាងខ្ញុំបានចូលរួមនៅក្នុងកម្មវិធីបំពែកចិញ្ចៀនដ៏ស្រស់បំព្រងមួយហើយអ្វីដែលខ្ញុំកាន់តែសប្បាយរីករាយនោះគឺការចែករំលែកបទពិសោធន៍វប្បធម៌និងប្រពៃណីដ៏សម្បូរបែបរបស់ប្រទេសឥណ្ឌាទៅកាន់អ្នកទាំងអស់គ្នាក៏ដូចជាការភ្លក់ម្ហូបប្លែកៗហើយប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយឲ្យមេដៃក៏ដូចជា comment share ជាពិសេសគឺ subscribe channel របស់នាងខ្ញុំម្នាក់មួយផងចាជាចុងក្រោយនាងខ្ញុំជូឌីសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ